សូមគោរពជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពរាប់អានថ្ងៃនេះខ្ញុំមកណែនាំមុខម្ហូបមួយមុខទៀតហើយបងប្អូនបាទឆាសាច់ជ្រូកជាមួយស្ពៃបាទស្ពៃចង្កឹះវិធីធ្វើបាទយើងដាក់ខ្ទះចាក់ខ្លាញ់បំពងខ្ទឹមឲ្យវាឈ្ងុយរួចយើងបាទដាក់សាច់ជ្រូកចូលបងប្អូនបាទយើងរលីងសាច់ជ្រូកឲ្យបាទឲ្យឆ្អិនល្អបាទនេះជាសកម្មភាពកំពុងតែធ្វើបងប្អូនជួយចុច like comment ម្នាក់មួយផងបងប្អូនបាទយើងរលីងសាច់ទៅឲ្យវាឆ្អិនបាទរួចចាំយើងដាក់គ្រឿងក្រៅបន្ថែមបាទយើងដាក់ប៊ីចេងចូលបាទរួចយើងច្របល់ឲ្យសព្វល្អដើម្បីឲ្យមានរសជាតិបាទយើងដាក់ម្សៅខ្នុរបាទច្របល់ចូលគ្នាវីចូលគ្នាទៅឲ្យបន្ថែមរសជាតិបាទកូរវិតហើយបងប្អូនបន្ទាប់មកយើងចាក់ប្រេងខ្យងបន្តិចមកបាទច្របល់ចូលគ្នាបងប្អូនឲ្យតែវាបន្ថែមរសជាតិទៀតបងប្អូនបាទបងប្អូនតាមដានវីដេអូរបស់ខ្ញុំរហូតដល់ចប់បងប្អូននឹងបានចំណេះដឹងធ្វើមុខម្ហូបនេះមួយមុខបាទនេះជាវីដេអូចែករំលែកចំណេះដឹងក្នុងការធ្វើមុខម្ហូបបាទឆាស្ពៃចង្កឹះជាមួយសាច់ជ្រូកបងប្អូនបាទបន្ទាប់ពីយើងច្របល់សាច់រលីងសាច់ឲ្យឆ្អិនល្អយើងដាក់បំពងស្ករសបំពងស្ករសជាស្ករសយើងវីចុះវីឡើងដើម្បីឲ្យស្ករសមានលបាយសាច់តែមួយឲ្យវាក្រហមតិចមកឲ្យឈ្ងុយបងប្អូននេះយើងច្របល់សាច់ចូលហើយបងប្អូនវីចុះវីឡើងឲ្យមានលបាយសាច់តែមួយបងប្អូនឲ្យមានរសជាតិផ្អែមប្រៃមានរសជាតិឆ្ងាញ់បងប្អូនបន្ទាប់ពីយើងកូរវិតចឹងហើយយើងបន្ថែមឲ្យសាច់វាឆ្អិនល្អតិចទៅបងប្អូនបន្ទាប់មកយើងថែមទឹកត្រីចូលបងប្អូនកូរវិតទៅបងប្អូនឲ្យទឹកត្រីនិងសាច់ចូលជាតិគ្នាបងប្អូនបន្ទាប់ពីចាក់ទឹកត្រីចូលហើយយើងបន្ថែមបន្លែគឺស្ពៃចង្កឹះបងប្អូនស្ពៃចង្កឹះយើងដាក់ចូលបងប្អូនយើងច្របល់ឲ្យសព្វល្អទៅបងប្អូនដើម្បីឲ្យស្ពៃហ្នឹងវាឆ្អិនល្អមុខម្ហូបខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនយើងចាក់ទឹកថែមបន្តិច
នេះមុខម្ហូបឆាស្ពៃចង្កឹះជាមួយសាច់ជ្រូកបានមកដល់កន្លែងឆ្អិនហើយបងប្អូនបាទអរគុណបងប្អូនដែលបានតាមដានទស្សនា